ប្រាប់ថាកុំកុំកុំនៅតែខំខំឥឡូវចូលពេទ្យបានសម្រេចនិយាយទៅមួយថ្ងៃបើមិនបានដាក់មកកំប៉ុងនិយាយទៅវាមិនអស់ចិត្តទេបងប្អូនឥឡូវនឹងបងតង់សរោមឥឡូវនិយាយទៅគាត់អត់សូវមានកម្លាំងបងប្អូននិយាយទៅប៉ាកែដើរប៉ាកែអីពេលមិនសូវស៊ីបាយទេឥឡូវមិនដឹងខ្លួនមិនអស់កម្លាំងអីចឹងនៅកោកនេះឈ្ងោកមើលនិយាយទៅខ្វាយខ្វល់ពីម៉ាក់អាខ្លាញ់ម៉ាក់នឹងពេទ្យចាក់ដល់ពេលបងប្អូននៅគាត់នឹងឃើញពេទ្យចាក់លីកាយំយោយំយោបណ្ដោយឥឡូវចាំស្រាប់សលេងសិនចាប់ហើយបងប្អូនហើយអាលទ្ធផលប៉ាកែផឹកពេកឥឡូវឈឺបានសម្រាប់ហើយនេះបតងសរមឯងដល់កោឯងផឹងផឹងឲ្យមែនតើណាមែនប៉ាកែផឹកទេម៉េចមកពីខានផឹកមែននេះគ្រូពេទ្យនេះបងប្អូននេះពេទ្យចាប់ដើមផលិតណាមានអាម៉ែឈឺកូនអ្នកពេទ្យនេះទៅគ្មានមិនសូវអស់លុយម៉ាននេះបងប្អូនឈឺអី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 កូនឈឺអីពេកជូតអូឈឺក្បែរកូនចុះតំមួនមកអាកែតាក់តាក់តាក់គ្រូពេទ្យថាឈឺក្បែរកូនឈឺក្បែរកូនទេមើលមកឈឺក្បែរកូនតាណាមើលឈឺក្បែរកូនទេអាយទេវាមិនវាបតៃវាមិនបានផឹកវាឈឺហ្មងនិយាយទៅនិយាយទៅវាបានដាក់វាបានដាក់ហ៎វាបានដាក់មកកំប៉ុងទៅជុំវាមកធូរខ្លួនហ្នឹងចាប់ហើយបងប្អូនបានដាក់មកកំប៉ុងធំនោះមានកម្លាំងព្រឹងនេះហើយដល់ពេលដាក់អញ្ចឹងទៅសុវ័យអត់សុវ័យបានផាក់បងហើយម៉ោងប្រហែលហ្នឹងទេមើលមើលម៉ោងប្រហែលហ្នឹងម៉ោង 9:32 បងម៉ោង 9:32 យប់ហ៎ហើយឥឡូវសរុបបងប្អូនសរុបនៅសពពាក់កណ្ដាលទៀតតម្រាំតអស់ចូលម៉ោងម៉ាត់ម៉ោង3ម៉ោង2ម៉ោង3អើយតដេកមិនដឹងចោលបោះជាមើលឥឡូវនិយាយហ្មងកុំអង្គុយដេកធ្វើម៉េចដាក់មកយូរមកជួយទៅផឹកថែមហ៎ផឹកថែមួយកំដរការមើលសរុំមកយើងមកទៅយើងហ៎មកការមើលមើលគ្រូពេទ្យមើលមើលជួយដាក់គ្រូពេទ្យដាក់ដុំអីហ្នឹងដុំអីគេហ៎អញូដាក់មកអញូហ៎អញូអុយដាក់ទៅវាមិនវាជីហ៎ដាក់មកអញូជីហ៎អូយសំណាងណាស់នោះប្តីមិនបាច់មើលអីទេអើមានតែកូនមួយមើលបានណាកូនគ្រូពេទ្យអីនោះអាកាហើយធំឡើងយ៉ាងធ្វើអីចង់ធ្វើអីកូនធំឡើងចង់ធ្វើអាយស្គ្រីមចង់ធ្វើអាយស្គ្រីមហ៎ចង់ធ្វើអីគេចង់ធ្វើគ្រូធ្វើអីចង់ធ្វើគ្រូបរៀននេះចង់ធ្វើគ្រូពេទ្យធ្វើគេបាញ់តាធ្វើបាញ់តាអាកាបែកយ៉ាងម៉េចអាកាចោលបងអាណិតគ្នាណាបងប្អូនអើយធ្លាប់តែសោយធ្លាប់តែសុបាយបងប្អូនមើលដល់ពេលឥឡូវមកបតងសរុបហ្នឹងមិនដឹងថាចង់ស្រក់ទឹកភ្នែកប៉ុណ្ណាហើយសរុបហ្នឹងនៅសល់ពាក់កណ្ដាលទៀតបងប្អូនអើយដឹងមកណាអស់ទេនិយាយទៅនាំទៅអស់ហ្នឹងមក1មក2អានោះពុំពេញដេកទេដឹងទេពេលហ្នឹងសាមត់ហ៎សាមត់សាមត់ហើយមកបានមកកំប៉ុងមកដាក់ទឹកគោជែកចុះមកហើយប្រដៃអញអញខំស្ដាប់បងអាដៃដាក់តរមអាដៃដាក់តរមអញ្ចឹងនឹងឃើញមកកំប៉ុងពីកំប៉ុងនេះណាឥឡូវចេះមកហើយអើកុំអោយប្ដីមួយដេកកំប៉ុងមួយដេកចាអើហើយសរមមិនមានអ្នកមើលអើដាក់មកយូរមកដាក់មកយូរអង្គុយមើលតរមមកអង្គុយមើលសរមហើយចាំតរមអូចាំញឹកដេកអាយទៅវិញអញ្ចឹងនឹងនិយាយអីតែមិនមែនមួយដេកទេហើយឈឺអីឈឺនឹងដាក់សរមឈឺអីហ៎ឈឺអីដាក់តរមមកឈឺខំផាក់ឈឺផាក់ហ៎ឈឺកាន់អត់ផាក់មកហើយជិះបរយជិះបរយអីអារម្មណ៍ក្នុងខ្លួនវាអត់ល្អនិយាយទៅឯងទូឈឺវេទនាយ៉ាងណាក៏មិនកំសត់ដែរចង់និយាយថាអត់មានឈឺអីធំដុំទេគ្រាន់តែយើងខ្សោយហើយយើងអត់សូវមានកម្លាំងអញ្ចឹងណាដល់ពេលអញ្ចឹងក៏ដាក់សរុងមកកប្លោកពីអញ្ចឹងទៅនិយាយទៅឈឺនឹងសារផឹកអត់គ្រប់គ្រាន់និយាយទៅហ៎ខ្វះជាតិសេអានៅសរមនៅផ្សោបណ្ដោះទៀតបងប្អូននៅនឹងម៉ោងម៉ានម៉ោង2ម៉ោង3មិនអស់និយាយទៅហើយហ្នឹងហើយហើយបងប្អូនជូនពើម៉ាក់លីកាមួយម្នាក់មួយមកផងឲ្យម៉ាក់លីកាឆាប់ជាអញ្ចឹងទៅឆាប់មានកម្លាំងមានអីវិញអាងបានថតវីដេអូឲ្យបងប្អូនបានសើចសប្បាយអញ្ចឹងទៀតណាហើយពួកទៅមានទេសុំបីតដាក់សរុបនេះក៏សោយដែរហ្នឹងហើយព្រោះឲ្យឃើញបងប្អូនខមមិនចូលចិត្តម៉ាក់លីកាច្រើនអីអញ្ចឹងព្រោះម៉ាក់លីកាចូលចិត្តធ្វើឲ្យបងប្អូនសុបាយអីអញ្ចឹងបាត់ទុកអីអញ្ចឹងណាតែឥឡូវមកអត់សូវមានកម្លាំងអត់សូវមានកម្លាំងអត់ឈឺអីធំដុំទេបញ្ជាក់បងប្អូនអញ្ចឹងណាគ្រាន់តែខ្សោយព្រោះអីមានទូចពេកអញ្ចឹងហើយគាត់ថតអត់សូវបានសម្រាប់ដែរបងប្អូនហើយនិយាយទៅគាត់សម្រាប់បានតែពេលយប់ផ្លែផ្លែដែរអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាវីដេអូមានតែប៉ុណ្្នឹងឯង